សូមស្វាគមន៍មកកានហងមី Flash News ក្រសួងមហាផ្ទៃសម្រាប់បណ្ដឹងមន្ត្រីនគរបាល2រូបអនុរដ្ឋមសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសេចក្តីប្រកាសបណ្ដឹងលោកស្រីវរៈសនីត្រីអ៊ុំចន្ទ្រានាយរងការិយាល័យរដ្ឋបាលសរុបនៃអង្គភាពកីឡានគរបាលជាតិកម្ពុជានិងលោកអនុសេនីយ៍ឯករដ្ឋបរិញ្ញាជាមន្ត្រីចេញពីក្របខ័ណ្ឌមន្ត្រីនគរបាលជាតិក្នុងសេចក្តីប្រកាសដែលបានផ្សព្វផ្សាយនៅយប់ថ្ងៃទី11ខែមករាឆ្នាំ2024បានបញ្ជាក់ថាការដកហូតមុខតំណែងនិងបណ្ដឹងចេញពីក្របខ័ណ្ឌក្រៅមូលហេតុល្មើសវិន័យកងកម្លាំងនគរបាលជាតិចំណែកប្រាក់បៀវត្សនិងរបបឧបត្ថម្ភផ្សេងៗត្រូវកាត់ផ្ដាច់និងលុបចោលពីក្របខ័ណ្ឌមន្ត្រីនគរបាលចាប់ពីខែមីនាឆ្នាំ2024នេះតទៅបញ្ជូនក្មេងទំនឹង3នាក់ទៅតុលាការថ្ងៃនេះករណីកាប់ម្ចាស់មិនបានកាប់បំផ្លាញម៉ូតូនិងឆក់កាបូបលុយក្មេងទំនឹង3នាក់ដែលបានកាប់បំផ្លាញម៉ូតូនិងឆក់យកកាបូបលុយរបស់ជនរងគ្រោះត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃសុក្រនេះហើយលោកនួននីណារ៉ូមេបញ្ជាការកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានឲ្យដឹងថាក្មេងទំនឹងទាំង3នាក់អាយុចាប់ពី15ទៅដល់18ឆ្នាំរួមមានឈ្មោះឆេងមូនីរ៉ាហ្វូឈ្មោះធាលំងួននិងឈ្មោះហៀងវុធាលោកក៏បានបន្តថានៅថ្ងៃកាត់ហេតុបន្ទាប់ពីជិះម៉ូតូដេញកាប់តែលើជនរងគ្រោះ3នាក់មិនបានសម្រេចព្រោះពួកគេផ្ដួលម៉ូតូចោលនៅមុខហាងលក់រថយន្តក្នុងភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតក្មេងទំនើង3នាក់នេះមិនត្រឹមតែបានកាប់ម៉ូតូមួយគ្រឿងនោះធ្វើឲ្យខូចខាតប៉ុណ្ណោះទេថែមទាំងឆក់យកកាបូបលុយទៀតផងអាញាធរដកហូតដីព្រៃ120ហិកតានៅស្រុកសេសានពីបរិវត្តដែលលួចឈូសឆាយមកຕົកជាសម្បត្តិរដ្ឋវិញដីចំនួន120ហិកតាស្ថិតនៅភូមិផ្កាដកពណ៌ឃុំស្ដៅស្រុកសេសានខេត្តស្ទឹងត្រែងដែលជនសង្ស័យបាននាំគ្នាលួចកាប់បំផ្លាញព្រៃឈើឈូសឆាយដុតព្រៃរៀនយកមកធ្វើកម្មសិទ្ធិត្រូវបានដកហូតទុកជាសម្បត្តិរដ្ឋវិញហើយលោកសវណ្ណពិសេសអភិបាលស្រុកសេសានបានបញ្ជាក់ថាជនសង្ស័យក្នុងករណីលួចកាប់ទន្ទ្រានយកដីព្រៃរបស់រដ្ឋនៅចំណុចខាងលើបាននាំគ្នារត់គេចខ្លួនបាត់មុនពេលដែលកម្លាំងសមត្ថកិច្ចស្រុកសេសាននិងមន្ត្រីបរិស្ថានខេត្តទទួលអញ្ញាធននិងសមត្ថកិច្ចបានដកហូតដីចំនួន120ហិកតាមកទុកជាដីបំរុងរបស់រដ្ឋវិញហើយលោកក៏បានបន្តថានេះគឺជាទង្វើខុសច្បាប់អញ្ញាធមមិនអត់ឱនដាច់ខាតហើយមន្ត្រីជំនាញនិងស្រាវជ្រាវនាំខ្លួនអ្នកប្រព្រឹត្តមកអនុវត្តច្បាប់ព្រោះការកាប់ព្រៃបែបនេះបង្កឲ្យបាត់បង់ធនធានធម្មជាតិនិងជំរកសត្វព្រៃមន្ត្រីជំនាញបានបញ្ជាក់ថាទីតាំងកាប់រៀនដីព្រៃក្នុងដែនអភិរក្សជីវៈចម្រុះការពារធនធានធម្មជាតិនេះស្ថិតនៅច្រករបៀងអូសាវភ្នំវែងភ្នំគល់និងភ្នំបាក់និងជាប់ទៅនឹងភ្នំក្រឡាពុះក្នុងស្រុកសេសាននិងស្រុកសៀមប៉ាងនេះសមត្ថកិច្ចជំនាញបានធ្វើរបាយការណ៍ដាក់ជូនទៅថ្នាក់ខេត្តដើម្បីចាត់វិធានការទៅតាមនីតិវិធីព្រោះមុខសញ្ញាកាប់បំផ្លាញព្រៃឈើរៀនយកដីនេះមន្ត្រីជំនាញពិនិត្យភស្តុតាងនិងបានកំណត់មុខសញ្ញាឲ្យតែបើអ្នកពាក់ព័ន្ធទាំងនោះមកសារភាពនឹងមានការលើកលែងទោសកំហុសសមត្ថកិច្ចស្រុកបាណន់រុះរើតូបលក់ដូររបស់អាជីវករចាញ់ពីដីចំណីផ្លូវរបងវត្តក្រោយផុតអសន្នវត្ត
បន្ទាប់ពីបានណែនាំជាច្រើនលើកជាច្រើនសាមកហើយតែក្រុមអាជីវករមិនអនុវត្តតាមកាលពីថ្ងៃម្សិលមិញនេះអាជ្ញាធរនិងសមាជិកស្រុកបណន់បានចុះរុះរើតូបអាជីវករផ្ទះរោងនិងសំណង់ផ្សេងផ្សេងចេញពីផ្សារបាយដំរំចាស់ព្រោះសង់រំលោភបំពានទៅលើដីចំណីផ្លូវលើផ្លូវរបងវត្តក្នុងឱកាសកម្លាំងសមត្ថកិច្ចចុះទៅអនុវត្តវិធានការរដ្ឋបាលនេះមានក្រុមអាជីវករជាច្រើនអ្នកបានប្រញាប់ប្រញាល់រុះរើតូបលក់សាច់ជ្រូកបន្លែនិងគ្រឿងទេសផ្សេងផ្សេងដោយខ្លួនឯងព្រោះខ្លាចខូចខាតបន្ទាប់ពីរុះរើតូបទាំងនេះហើយក្រុមអាជីវករបាននិយាយថាមិនដឹងថាទៅលក់នៅទីណាទេព្រោះពួកគាត់មិនចង់ទៅលក់នៅផ្សារថ្មីដែលបានសាងសង់នៅក្បែរនោះដោយសារតែតូបថ្លៃពេកនិងច្បាប់តឹងរឹងលោកស្រីសុខាអភិបាលស្រុកបាណន់បានបញ្ជាក់ថាអញ្ញាធមមិនបិទសិទ្ធសេរីភាពរបស់អាជីវករនោះទេពួកគេចង់ទៅលក់កន្លែងណាក៏បានតែហាមលក់លើផ្លូវសាធារណៈនិងចំណីស្ទឹងទៀតលោកបានអះអាងថាអញ្ញាធមស្រុកនឹងរៀបចំទីតាំងនេះធ្វើជាសួនច្បារធ្វើចណ្ដើរចុះស្ទឹងនិងកសាងសាលាឆទានសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិក៏ដូចជាសាធារណជនទូទៅទស្សនាកំសាន្តនិងមើលសត្វជ្រឹងដ៏ច្រើនសន្ធឹកសន្ធាប់ហើយចេញពីរូងភ្នំសំណង់ទាំងអស់នេះប្រើប្រាស់ថវិកាដែលបានមកពីការចូលរួមរបស់ព្រះសង្ឃពុទ្ធបរិស័ទនិងសប្បុរសជនជិតឆ្ងាយកម្ពុជាមានរោងចក្រកាត់ដេរជាង700កន្លែងមានទីរកឋានសម្រាប់មើលថែទាំកូនកូនរបស់កម្មករកិត្តិកម្មឆ្នាំ2023នេះកម្ពុជាមានរោងចក្រកាត់ដេរជាង700កន្លែងក្នុងចំណោមរោងចក្រកាត់ដេរប្រមាណជាង900កន្លែងនៅទូទាំងប្រទេសមានទីរកឋានសម្រាប់មើលថែទាំកូនកូនរបស់កម្មករនិយោជិតឯកឧត្តមកតាអនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ថាកិត្តិកម្មឆ្នាំ2023មានរោងចក្រផ្នែកកាត់ដេរចំនួន713កន្លែងក្នុងចំណោមរោងចក្រកាត់ដេរសរុបចំនួន921រោងចក្រមានទីរកឋានសម្រាប់មើលថែទាំកូនតូចៗរបស់កម្មករនិយោជិតអាយដាមបានបន្តថាចំនួនទីរកឋាននៅតាមរោងចក្រកាដេនីអាចមានច្រើនជាងនេះដោយសារតែមានរោងចក្រខ្លះនៅមិនទាន់ជូនដំណឹងមកក្រសួងនៅឡើយទេអាយដាមក៏បានបន្តថាការមានទីរកឋាននៅតាមរោងចក្រនេះពិតជាមានសារៈសំខាន់ណាស់ក្នុងការជួយសម្រួលទៅដល់ការលំបាករបស់បងប្អូនកម្មករនិយោជិតដោយមិនចាំបាច់បញ្ជូនកូនតូចៗរបស់ខ្លួនទៅស្រុកកំណើតឲ្យឪពុកម្ដាយមើលថែទាំជុំនោះទេសូមអរគុណលោកអ្នកចំពោះការគាំទ្រហងមី Flash News